ទស្សនវិជ្ជជនសូមបន្តទស្សនៈព័ត៌មានក្នុងប្រទេសពីទូរទស្សន៍ព័ត៌មាន BTV ព័ត៌មានជេបន្តទីនេះតក្កតងទៅនឹងការរៀបចំសนับสนุนនៅភូមិសាស្ត្ររៀនធនីភ្នំពេញតាមប័តបញ្ជារបស់ឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរៀនធនីភ្នំពេញ បានចែងបទបញ្ជាមិនអនុញ្ញាតឲ្យមានការបំភៀនយកចង្អៀមផ្លូវសាធារណៈប្រកបអាជីវកម្មឬក៏ការដាក់លក់នៅយានយន្តជាបន្តទិញនោះទេដែលបទបញ្ជានេះគឺរដ្ឋបាលរាជធានីភ្នំពេញបានទុករយៈពេល2ខែដើម្បីឲ្យក្រុមម្ចាស់ទីតាំងទាំងនោះផ្លាស់ទៅទីតាំងថ្មី ឯកឧត្តមខੂੰងស្រេងអភិបាលរាជធានីភ្នំពេញបានដាក់ប័ណ្ណបញ្ជាឲ្យអាញាធិបតេយ្យនៅកណ្ដាលរាជធានីភ្នំពេញត្រូវរៀបចំស្តាប់ធ្នាប់ឲ្យបានល្អប្រសើរដោយមិនមានការអនុញ្ញាតឲ្យមានការបំភៀនយកចង្ចាំងផ្លូវសាធារណៈទៅដាក់លក់យានយន្តទៀតនោះទេអាញាធិបតេយ្យរាជធានីភ្នំពេញនឹងទុករយៈពេលឲ្យ2ខែដើម្បីរੂសរើឬផ្លាស់ប្ដូរទីតាំងថ្មីទៅនៅជ័យក្រុងនៃរាជធានីភ្នំពេញវិញ នេះគឺជាប័ណ្ណបញ្ជារបស់ឯកឧត្តមខួងស្រេងដែលបានលើកឡើងកាលពីលើកលាង្ងាចថ្ងៃទី29ខែមិថុនាឆ្នាំ2021នៅក្នុងកិច្ចប្រជុំជាមួយអាញាធិបតីអង្គទី14នៅសាលារដ្ឋធានីភ្នំពេញ ឯកឧត្តមអភិបាលរាជធានីភ្នំពេញបញ្ជាក់ថាលមុំដល់ពេលដែលយើងត្រូវរៀបចំស្តាប់ធ្នាប់នៅក្នុងរាជធានីភ្នំពេញពិសេសនៅក្នុងខណ្ឌចំនួន5នៅកណ្ដាលរាជធានីភ្នំពេញឲ្យមានស្តាប់ធ្នាប់ល្អប្រសើរហើយដូចនេះអាជ្ញាធរខណ្ឌពាក់ព័ន្ធនៅកណ្ដាលក្រុងត្រូវតែធ្វើសេចក្តីជូនដំណឹងឲ្យប្រជាពលរដ្ឋដែលប្រកបរបរលក់ម៉ូតូនិងលក់រົດយន្តដោយប្រើប្រាស់ចិញ្ចើមផ្លូវសាធារណៈធ្វើអាជីវកម្មយ៉ាងអនាធបត័យនោះត្រូវប្រញាប់រុះរើទីតាំងរបស់ខ្លួនទៅនៅជាយរាជធានីភ្នំពេញវិញមកដល់ពេលនេះ និងឈប់និយាយរឿងប្រើប្រាស់ចិញ្ចើមផ្លូវ២ភា3ទៀតហើយព្រោះរដ្ឋបាលរាជធានីភ្នំពេញបានធ្វើការអនុក្រឹត្យចេញច្រើនឆ្នាំកន្លងមកហើយប៉ុន្តែប្រជាពលរដ្ឋមួយចំនួនមិនចូលរួមជាមួយអាជ្ញាធររាជធានីភ្នំពេញចုံវិញការរៀបចំស្តាប់ធ្នាប់សាធារណៈនោះទេ ឯកឧត្តមឃុំស្រែងបានសង្កត់ធ្ងន់ថាដូចនេះចាប់ពីពេលនេះតទៅគឺមិនអនុញ្ញាតឲ្យមានការប្រើប្រាស់ចិញ្ចើមផ្លូវធ្វើអាជីវកម្មបន្តទៀតទេប្រជាពលរដ្ឋអាចធ្វើអាជីវកម្មលក់ដូរបានប៉ុន្តែមិនអនុញ្ញាតឲ្យប្រើប្រាស់ចិញ្ចើមផ្លូវនោះទេគឺមានន័យថាអាចលក់ម៉ូតូលក់រថយន្តនៅក្នុងផ្ទះឬទីតាំងរបស់ខ្លួនដោយមិនឲ្យបំពានលើចិញ្ចើមផ្លូវសាធារណៈជាដាច់ខាតទាំង3តែ2ភី3ក៏ដែរបើមិនដូច្នោះទេរដ្ឋាភិបាលរីកធានីភ្នំពេញនឹងអនុវត្តវិធានការតាមផ្លូវច្បាប់ដោយ mình minh cả lực lượng lợi.